សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិរឿងនិទាននៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីអេលីសេជួយស្ត្រីមេម៉ាយនិងកូនប្រុសរបស់នាងដែលដកស្រង់ចេញពីព្រះគម្ពីរពងសាវតារខ្សត្រខ្សែទី2ជំពូក4ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀនរឿងមួយដែលមនុស្សទូទៅគ្រប់គ្នាមាននោះគឺសេចក្តីត្រូវការពួកយើងត្រូវការអាហារទឹកផ្ទះនិងមនុស្សដែលបារម្ភពីយើងដំណឹងល្អនោះគឺថាព្រះគឺយកចិត្តទុកដាក់ចំពោះមនុស្សដែលត្រូវការថ្ងៃនេះយើងនឹងរៀនអំពីរបៀបដែលព្រះយកចិត្តទុកដាក់ចំពោះស្ត្រីមេម៉ាយនិងកូនប្រុសទាំងពីររបស់នាងនៅពេលដែលពួកគេមានសេចក្តីត្រូវការរឿងនៅក្នុងព្រះគម្ពីរអេលីសេគឺជាហោរាដែលទទួលបានអំណាចរបស់អេលីយ៉ាទ្វេដងនៅពេលដែលព្រះបានលើកអេលីយ៉ាទៅឯនគរឋានសួគ៌ដោយរត់ជាភ្លើងគាត់បានបម្រើនៅឯភាគខាងជើងនៃរាជាណាចក្រអ៊ីស្រាអែលថ្ងៃមួយមានស្ត្រីមេម៉ាយក្រីក្រម្នាក់បានមកឯអេលីសេគឺជាម្នាក់ដែលប្តីរបស់គាត់ធ្លាប់ធ្វើជាហោរាហើយបានស្លាប់ប៉ុន្តែប្តីរបស់គាត់បានស្លាប់ដោយបន្សល់ទុកនៅបំណុលជាច្រើនដែលគាត់មិនអាចសងគេអស់គាត់គឺមានកូនប្រុស2នាក់ដែលម្ចាស់បំណុលបំរុងនឹងយកទៅធ្វើជាទាសកររហូតដល់ពួកគេអាចសងបំណុលអស់នៅពេលដែលអេលីសេសួរនាងថាតើនាងមានអ្វីនៅក្នុងផ្ទះខ្លះគាត់មានតែដបប្រេងមួយប៉ុណ្ណោះគាត់គឺពិតជាក្រីក្រខ្លាំងណាស់មនុស្សគឺប្រើប្រេងសម្រាប់ធ្វើអាហារប៉ុន្តែពួកគេក៏ប្រើប្រេងសម្រាប់ស្បែកចង្កៀងនិងធ្វើថ្នាំផងដែរដោយព្រោះតែគ្រប់គ្នាត្រូវការប្រេងនោះពេលខ្លះគេប្រើវាដូចជាលុយអញ្ចឹងអេលីសេបានប្រាប់ទៅស្ត្រីមេម៉ាយនោះឲ្យប្រើកូនរបស់នាងទៅខ្ចីដបប្រេងទទេពីអ្នកជិតខាងហើយគាត់បានប្រាប់ឲ្យខ្ចីឲ្យបានច្រើនតាមដែលអាចធ្វើទៅបាននៅពេលដែលពួកគេបានយកដបប្រេងទាំងអស់មកហើយអេលីសេបានប្រាប់ឲ្យស្ត្រីមេម៉ាយនោះចាប់ផ្ដើមចាក់ប្រេងបន្តិចដែលនាងមានចូលទៅក្នុងដបទាំងអស់ដែលកូនគាត់បានយកមកផ្ទះនោះនេះគឺមិនសមហេតុផលទេសម្រាប់នាងពីព្រោះថាតើគាត់អាចចាក់ប្រេងតែបន្តិចដែលគាត់មានឲ្យពេញដបដ៏ធំនោះបានយ៉ាងដូចម្ដេចប៉ុន្តែនាងបានស្ដាប់បង្គាប់ព្រោះនាងបានដឹងថាអេលីសេគឺជាហោរារបស់ព្រះជាការអស្ចារ្យគាត់អាចចាក់ប្រេងបំពេញដបទាំងអស់តាមរយៈប្រេងនៅក្នុងដបបន្តិចបន្តួចប៉ុណ្ណោះបន្ទាប់មកអេលីសេបានប្រាប់ឲ្យស្ត្រីមេម៉ាយលក់ប្រេងដែលគាត់មាននោះរួចសងបំណុលគេវិញហើយឲ្យពួកគេបន្តរស់នៅជាមួយប្រាក់ដែលនៅសេសសល់ស្ត្រីមេម៉ាយនិងកូនប្រុសទាំងពីររបស់គាត់ធ្លាប់គិតថាស្ថានភាពរបស់ពួកគេគឺពិបាកខ្លាំងណាស់និងមិនមានសង្ឃឹមទាល់តែសោះប៉ុន្តែព្រះបានប្រើអេលីសេមកនៅពេលដែលពួកគេមានសេចក្តីត្រូវការខ្លាំងបំផុតព្រះស្រឡាញ់មនុស្សគ្រប់គ្នានិងគ្រប់ទីកន្លែងទាំងអស់ប៉ុន្តែព្រះគឺយកចិត្តទុកដាក់ជាពិសេសសម្រាប់អ្នកដែលខ្វះខាតមនុស្សមួយចំនួនមានការស្រេកឃ្លានព្រះស្រឡាញ់អស់អ្នកដែលស្រេកឃ្លានមនុស្សមួយចំនួនមិនមានផ្ទះសម្បែងក្នុងការស្នាក់នៅហើយមិនមានក្រុមគ្រួសារដែលស្រឡាញ់ពួកគេព្រះស្រឡាញ់អស់អ្នកដែលគ្មានផ្ទះនិងគ្មានក្រុមគ្រួសារហើយព្រះគឺស្រឡាញ់ដល់អ្នកដែលមានសេចក្តីត្រូវការគ្រប់គ្នាសូមក្រឡេកទៅមើលមនុស្សដែលនៅជុំវិញអ្នកហើយមកពីអ្វីដែលពួកគេត្រូវការប្រហែលជាព្រះអាចប្រើអ្នកដូចជាព្រះបានប្រើអេលីសេក្នុងការជួយពួកគេផងដែរអ្នកអាចជួយដល់អ្នកដែលមានសេចក្តីត្រូវការនោះតាមរយៈការចំណាយពេលវេលារបស់អ្នកជាមួយពួកគេឬតាមរយៈការនិយាយពាក្យដែលបញ្ជាក់ថាអ្នកបារម្ភពីពួកគេឬក៏អ្នកអាចចែករំលែកនៅអ្វីដែលអ្នកមានដែលពួកគេកំពុងត្រូវការផងដែរសូមចាំថាព្រះយេស៊ូវគឺស្រឡាញ់និងខ្វាយខ្វល់អស់អ្នកដែលមានសេចក្តីត្រូវការសំណួរពិភាក្សា1តើអ្នកបានដឹងអ្វីខ្លះអំពីអេលីសេ2តើស្ត្រីមេម៉ាយមានបញ្ហាអ្វីបន្ទាប់ពីប្តីរបស់គាត់ស្លាប់ទៅ3តើអេលីសេបានប្រាប់ឲ្យស្ត្រីមេម៉ាយនិងកូនប្រុសទាំងពីររបស់គាត់ធ្វើអ្វី4តើមានរឿងអ្វីកើតឡើងនៅពេលដែលស្ត្រីមេម៉ាយនោះបានចាក់ប្រេងបន្តិចដែលគាត់មានចូលទៅក្នុងដបធំទទេនោះ5តើការនេះអាចកើតឡើងបានយ៉ាងដូចម្ដេច6សូមគិតពីបុគ្គលដែលមានសេចក្តីត្រូវការនៅជុំវិញអ្នកតើអ្នកអាចជួយគេបានដោយរបៀបណាខគម្ពីរចងចាំព្រះគម្ពីរអេសាយជំពូក41ខ13ត្បិតអញនេះគឺយេហូវ៉ាជាព្រះនៃឯងអញនឹងកាន់ដៃស្ដាំឯងដោយពោលនឹងឯងថាកុំឲ្យភ័យខ្លាចឡើយអញនឹងជួយឯងសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតេតងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីៗទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន